I'm so glad to be here. I love Cambodia. ហើយខ្ញុំពិតជាសប្បាយចិត្តមែនទែនហើយខ្ញុំស្រឡាញ់ប្រទេសបងប្អូនមែនទែន I like the coffee ហើយខ្ញុំចូលចិត្តអ្នកលក់កាហ្វេនៅស្រុកខ្មែរយើង and the people ហើយជាពិសេសគឺជនជាតិខ្មែរតែហ្មង and the markets ហើយខ្ញុំបានដើរទៅលេងផ្សារផងដែរ but not the roads. ប៉ុន្តែគឺខ្ញុំមកចូលចិត្តចរាចរណ៍បងប្អូនបន្តិចណា Scary. I'm going to pray. Should we just stand and pray? ឥឡូវសូមក្រោកឈរបន្តិចបានហើយយើងអធិដ្ឋាន Isn't it good that we have a God who wants to speak to us this evening? បងប្អូនដឹងថាព្រះរបស់យើងល្អហើយព្រះអង្គសពតិមាន5ទូមកកាន់យើងមែនទែន Amen. Let's just pray that God starts to speak to us as I speak យើងសូម tonight. បិទភ្នែកទាំងអស់គ្នាយើងអធិដ្ឋានអនុញ្ញាតឲ្យព្រះអង្គមានព្រះបន្ទូល Holy Spirit, I pray that you'd open our hearts and minds to receive from you. បើដល់គុណអធិដ្ឋានសូមឲ្យយើងម្នាក់បានបើកទាំងគំនិតទាំងចិត្តរបស់យើងក្នុងការទទួលផងដែរ God, speak to us your truth. ព្រះអង្គសូមមានព្រះបន្ទូលនៅតាមរយៈសេចក្តីពិតរបស់ព្រះអង្គ Help us know you more ហើយសូមឲ្យជួយយើងឲ្យយើងស្គាល់ព្រះអង្គថែមទៀត and become closer to you and the person you want us to be this ហើយសូម evening. ឲ្យយើងបានខិតទៅរកព្រះអង្គហើយខ្លាចជាកូនជាបុត្រធីតាដែលព្រះអង្គសពតិមានលក្ខណៈដូចជាព្រះអង្គផងដែរ In your name, Jesus. ក្នុង Amen. ព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែន Amen. Take the seats. So, who was here last night? ប្រហែលអ្នកមកពីយប់មិញ Great. អូច្រើនមកដែរទេ So Ben started speaking last night about God is looking for someone. អញ្ចឹងការពីម្សិលមិញបែនគាត់បាននិយាយតទៅជាមួយនឹងតើព្រះម្ចាស់កំពុងស្វែងរកនរណាគេ I want to speak a bit more about that tonight. ហើយបន្តមកសូមឲ្យខ្ញុំតនៅភាគនឹងជាភាគទី2នៅយប់នេះផងដែរ I have two children, ហើយខ្ញុំមានកូនប្រុស2នាក់ Asha, who is 13, ហើ a យកូន boy, ទី1នឹងគឺមានអាយុ13ឆ្នាំ and Noah, who is 10. ហើយណូអានឹងគឺគាត់មានអាយុ10ឆ្នាំ And Asha and Noah have good eyes. ហើយបន្តមក Asher និង Noah ជាកូនទាំងពីរនេះគាត់មានភ្នែកល្អមែនតើ They can both see really well. ហើយពួកគេមានភ្នែកល្អគេមើលឃើញអ្វីទាំងអស់ហ្មង But I don't know if this is an English problem or you have it as well. ប៉ុន្តែខ្ញុំមិនដឹងថាតើនេះគឺជាបញ្ហារបស់ជនជាតិឬក៏កូនរបស់នៅអង់គ្លេសឬក៏នៅទីនេះមានអ្នកដែលអញ្ចឹងដែរ When I send Noah to look for his shoes, he can't see them. Oh, there's Asher and Noah. There you go. When I send the little one to look for his shoes, he can't see them. នៅពេលដែលខ្ញុំថាជេអាកូនទូចអើយមើលដើររកបើជើងមើលរកឃើញ He looks and looks, but they're invisible. ហើយគាត់រមិនឃើញតតែម៉ែរកឲ្យ And he can't see his coat, even though it's there. ហើយបើទោះជាពាក់អាវនឹងក៏ដោយអាវទុកទៅហ្នឹងហើយទៅរកក៏រកមិនឃើញដែរអាវ Even though his eyes are good, he just doesn't see បើ things. ទោះជាអាកូននឹងភ្នែកល្អមែនប៉ុន្តែឲ្យទៅរកអីមិនដែររកឃើញទេ Does that happen here? មើលមានអ្នក Yeah, ដែលខ្ជិល okay. ប្រភេទហ្នឹងឯង Okay. អារបៀបឃើញធ្វើមិនឃើញទេ Is it just boys? ឬក៏តាក្មេងប្រភេទដែលខ្ជិលអញ្ចឹង No. Okay. អរេមិនចឹង Girls as well. We don't see. រលុយមើលឃើញឡើង Yeah. So I want to talk about how we look, but sometimes don't see. អញ្ចឹងបងប្អូនខ្ញុំចង់និយាយពេលខ្លះយើងមើលតាមរយៈភ្នែករបស់យើងប៉ុន្តែយើងមើលអត់ឃើញទេ We live in a world that needs change. ហើយយើងរស់នៅក្នុងពិភពលោកដែលយើងត្រូវការមានការផ្លាស់ប្ដូរផងដែរ Yeah, and change starts from somebody seeing something that needs to be មាន changed. ថាបើសិនជាយើងអត់បដូរនៅការមើលឃើញរបស់យើងទេនោះមានថាយើងអត់មានការផ្លាស់ប្រែទេ All through history, great men and women have changed something. អញ្ចឹងបងប្អូនដឹងនៅក្នុងប្រវត្តិសាស្ត្រក៏ដោយមានបរិះមានស្ត្រីជាច្រើនដែលនាំការផ្លាស់ប្រែនៅក្នុងប្រវត្តិសាស្ត្រ By standing up and saying, I will make a difference. មានន័យថាជាដោយការគេក្រោកឈរតតាំងឡើងហើយគេនិយាយថាខ្ញុំនឹងនាំការផ្លាស់ប្រែហើយតតាំងនៅចំណុចហ្នឹងហើយនាំការផ្លាស់ប្រែ People like Rosa Parks, who said, I won't move when there was racism that existed. ហើយបន្តមកមានម្នាក់គាត់ឈ្មោះ Rose Park ហើយគាត់និយាយផងដែរខ្ញុំនឹងតតាំងសម្រាប់អ្នកដែលជាពិសេសហ្នឹងគឺការរើសអើងពូជសាសន៍ William Wilberforce, who stood up against slavery. ហើយបន្តមកគាត់ម្នាក់ឈ្មោះថា William ហើយគាត់ប្រឆាំងគាត់ក្រោកឈរឡើងហើយតតាំងជាមួយនឹងការបំពេញជាពិសេសហ្នឹងគឺតកតងជាមួយនឹងទេសភាព And many others who stood up and said, I want to be different. មានន័យថាជាមានបរិបទជាច្រើនដែលក្រោកឈរឡើងគេថាខ្ញុំចង់នាំការផ្លាស់ប្រែទៅកាន់ផ្នែកហ្នឹងទៅកាន់តំបន់ហ្នឹង We live in a world now that is sometimes called the selfie generation. បងប្អូនដឹងហើយយើងរស់នៅក្នុងសម័យកាលយើងនេះដែលយើងហៅឈ្មោះហាសនាមថាគឺជាអ្នកដែលអាត្មានិយម Do you like to take selfies? ប្រហែលអ្នកចូលចិត្តថតរូបខ្លួនឯង Yeah, okay, let's see. ណាមកស្មោះត្រង់មកស្មោះត្រង់លេង Show me your best selfie face. មកស្មោះត្រង់អ្នកដែលបកកែ Best selfie face? មក Yeah,អ្នកដែលបក okay, កែ yeah, ថតរូប okay.
You do good selfie? No. Do you do one? Yeah. អត់ទេមានអីគាត់ថតរូបតា Did you know that this year 73 people died because of taking selfies? បងប្អូនដឹងទេនៅឆ្នាំនេះតាមស្ថិតិអ្នកដែលគាត់ចូលចិត្តថតរូបខ្លួនឯងហ្នឹងគាត់ចិត្តតែថតទៅដល់ពេលអញ្ចឹងគាត់ភ្លេចមានអ្វីដែលគ្រោះថ្នាក់ហើយស្លាប់ច្រើនផងដែរបាទ73នាក់ច្រើនណ៎សា One person took a selfie in front of a lion and then the lion ate them. ហើយមានម្នាក់នោះគាត់ថាងស្អាតណាស់មើលថតរូបហើយតោនៅក្រោយដល់ពេលឥឡូវតែថតរូបឥឡូវញឹមនេះដបាក់ភ្លឹប Don't take selfies near lions ដំណឹងល្អកុំធ្វើអញ្ចឹងដូចគាត់ព្រោះគាត់ទៅបាត់ហើយ or on motos. ឬក៏ជាពិសេសបើកម៉ូតូកុំថតរូបអញ្ចឹង It's too scary anyway. អញ្ចឹងគឺអត់ល្អទេនេះគឺជាតម្រាដែលពមៀនឲ្យតិចទៅធ្វើអញ្ចឹង Yeah. But even though the world is known for being selfie orientated, បើទោះជានៅក្នុងពិភពលោកដែលយើងហៅថាអ្នកមនុស្សភាគច្រើនអត់ទៅលើខ្លួនឯងទាំងឲ្យអាត្មានិយមក៏ដោយ we the church need to say we care about people outside, not just ប៉ុន្តែក្នុង ourselves. នាមយើងជាអ្នកជឿលើពេលស្គីហើយយើងជាក្រុមជំនុំនេះយើងគួរតែមានចិត្តមួយហើយខ្វល់ខ្វាយហើយបារម្ភទៅកាន់អ្នកខាងក្រៅផងដែរ We need to look and see where there's a need ហើយយើងគួរតែសម្លឹងមើលតើស្អីគេដែលជាតម្រូវការនៅក្នុងសហគមន៍របស់យើង and know that we can be the ones to make a difference. ហើយបន្ទាប់មកយើងចាប់ផ្ដើមមើលមកកាន់ខ្លួនឯងថាតើខ្ញុំធ្វើយ៉ាងម៉េចដើម្បីនាំការផ្លាស់ប្រែទៅកាន់តម្រូវការនៅក្នុងភូមិស្រុករបស់ខ្ញុំនឹងឯង Whether a boy or a girl, មិនថាមនុស្សស្រីមួយប្រុសទេ young or old, ឬក៏អ្នកនឹងក្មេងឬក៏ចាស់ទេ from education or not education, ឬក៏អ្នកនឹងទទួលការអប់រំខ្ពស់ឬក៏មិនសូវបានទៅសាលាក៏ដោយ God is looking to use people ប៉ុន្តែព្រះអង្គក៏សម្លឹងមើលទៅកាន់មនុស្សទាំងអស់នឹងផងដែរ who will look and see a need ព្រះអង្គចង់មើលតើពីណាគេនឹងឈរតតាំងហើយនាំការផ្លាស់ប្រែនឹងឯង and say, I'll make a difference. ហើយបន្ទាប់មកគឺជាអ្នកដែលខ្ញុំព្រះអង្គសូមហៅខ្ញុំនៅទីនេះហើយសូមប្រើប្រាស់ខ្ញុំដើម្បីនាំការផ្លាស់ប្រែ Apparently, there are 15.76 million people in Cambodia. នៅក្នុងប្រទេសកម្ពុជារបស់យើងដងសតិប្រជាជនមានជាង15លាននាក់ And around 7.5 billion people alive right now in the world. ឥឡូវនេះយើងមើលនៅក្នុងពិភពលោកទាំងមូលផ្ទាល់នេះគឺមានមនុស្សជាង7,000លាននាក់ In this nation, there's over 20 cities. អញ្ចឹងយើងមើលផងដែរតើតើជាមួយនឹងប្រជាជាតិរបស់យើងនេះ And it's amazing that you are here right now in this place. បងប្អូនទាំងអស់ចាមែនទែនដែលព្រះអង្គបានដាក់យើងជាជនជាតិខ្មែរនៅក្នុងប្រជាជាតិដ៏អស្ចារ្យនេះ Out of everywhere in the whole wide world, you're here. ហើយបងប្អូនមើលពិភពលោកព្រះអង្គហើយក៏មានប្រទេសល្អមែនប្រទេសដែលមានដាក់ខ្ញុំនៅក្នុងបន្ទប់ខ្មែរយើងនេះព្រះអង្គ At this time in this place. ហើយនៅក្នុងពេលឥឡូវនេះហើយនៅក្នុងកន្លែងប្រទេសដ៏ស្រស់ស្អាតកម្ពុជានេះព្រះអង្គមានប្រតិល្អណាស់ And God did that by design. ហើយបន្ទាប់មកព្រះអង្គធ្វើអញ្ចឹងគឺព្រះអង្គមានផែនការព្រះអង្គរចនារៀបចំឲ្យបានជាយើងនៅអញ្ចឹងអូ The Bible says that He knit you together in your mother's womb. I'm sorry again The Bible says that He knit you together, formed you in your mother's ព្រះ womb. គម្ពីរបានចែងផងដែរថាព្រះអង្គម្ចាស់បានកែច្នៃជប់សូនរបស់យើងតាំងពីយើងនៅក្នុងផ្ទៃម្ដាយមកម្ល៉េះ And it's a miracle that you're alive right now. បងប្អូនថ្ងៃហ្នឹងគឺជារឿងអស្ចារ្យដែលយើងកើតមកនៅក្នុងផ្ទៃម្ដាយហើយមានជីវិតនេះរាល់ថ្ងៃនេះឯង Bible also says this. It says that you are God's masterpiece, created for good work. In ហើយព្រះគម្ Ephesians ពីរ 2. ក៏បានចែងផងដែរថាយើងម្នាក់ៗគឺជាស្នាប្រហ័តរបស់ព្រះម្ចាស់ហើយត្រូវបានបង្កើតមកដើម្បីធ្វើការល្អ Have you ever dropped anything? ប្រហែលអ្នកធ្លាប់ជ្រុះបាត់ជ្រុះអ្វីមួយ Like a cup? ណា Yeah. ឥឡូវជ្រុះមកតែធ្លាក់ធ្លាប់ធ្លាក់កែវ drop something. Look at And that. when that happens, and when an accident happens, it makes a mess. បើនិយាយចំនៅពេលយើងកពុបកែវកាហ្វេវាមិនដែរនៅសើមតែតាមសើមអញ្ចឹងវាធ្វើឲ្យអីគេផ្លាក់ Makes a mess. កែវកាហ្វេទៅសើម I've never dropped a cup. អញ្ចឹង I'm sorry I've never dropped a cup and then a cake comes. Have you ever dropped a cup and then a cake appears? No. Can you do it? Yeah, sorry hold on I just laugh at ខ្ញុំធ្លាប់ធ្លាក់កែវមួយតែ sorry I've never dropped a cup and then a cake appears. អីគេចឹងណាគេនិយាយអង់គ្លេសគេនិយាយអង់គ្លេស sorry គេនិយាយ An accident makes a mess, not something good. ឥឡូវចេះវិញអញ្ចឹងគឺការដែលការនឹងកើតឡើងអញ្ចឹងវាធ្វើឲ្យប្រឡាក់ញ៉ៃមិនអញ្ចឹង
You done? Yeah, we're good. Because, and maybe you've thought before you're an accident, អញ្ចឹងបងប្អូននឹងដូចគ្នាថានឹងមិនជារឿងចៃដន្យទេ or it's just a chance that you're here. ឬក៏យើងគិតថាខ្ញុំកើតមកលើផែនដីនេះគាត់ថាជាព្រេងវាសនាសំណាងហ្មងចៃដន្យហ្មងនេះ Accidents create mess and chaos. បងប្អូននឹងឯនៅពេលមានការអ្វីគ្រោះថ្នាក់កើតឡើងគឺធ្វើឲ្យមានអញ្ញៃឬក៏ប្រឡូកប្រឡាក់ហ្មង And yet you are beautifully and wonderfully created. តែបងប្អូនដឹងទេព្រះអង្គម្ចាស់បានកែច្នៃបងប្អូនព្រះអង្គមើលទៅកាន់បងប្អូនគឺជាស្នាប្រវត្តិដ៏សពថ្ងៃរបស់ព្រះជាម្ចាស់នឹងឯង You are no accident ហើយបងប្អូនម្នាក់ៗមិនមែនជាកើតមកដោយចៃដន្យទេ or mistake, ឬក៏កំហុសទេបងប្អូនហើយ but you're here as God's masterpiece. ប៉ុន្តែបងប្អូនរស់នៅទីនេះមានកំណត់មកនោះដោយសារព្រះអង្គបានកែច្នៃហើយព្រះអង្គបង្កើតបងប្អូននឹងឯង Even if we don't feel that way, បើទោះជាយើងមានអារម្មណ៍ថាខ្ញុំព្រះអង្គមិនទេ feelings are a bad way to live. ឬក៏យើងគិតថារស់នៅសប្តាហ៍នេះគឺមានអារម្មណ៍អត់សូវល្អឬក៏ដូចមិនល្អសោះ We need to live by what the Bible says, not how we feel. ប៉ុន្តែព្រះអង្គពីបានចែងផងដែរថាជាគ្រឹះបរិស័ទយើងអត់ត្រូវរស់នៅតាមអារម្មណ៍ទេប៉ុន្តែតាមជំនឿរបស់យើង So even if you feel like you're a mistake, បើទោះជាបងប្អូនមានអារម្មណ៍ថាខ្ញុំកើតមកនេះ That's- គាត់ថាជាតាមកំហុសមកនេះដូចជារឿងចៃដន្យមកនេះ that's not what God says about you. អត់ទេព្រះម្ចាស់បានមិនមានព្រះទូជាអញ្ចឹងទេទៅកាន់យើងនោះ You're here for a reason. បងប្អូនមកទីនេះកើតមកលើផែនដីនេះគឺមានហេតុផលនឹងឯង We're going to read from the Bible, or Mala is going to read from the Bible. ឥឡូវសូមអានព្រះគម្ពីរជាមួយនឹងខ្ញុំផងដែរ Okay, John 6, from 1 to the end of 6. នៅក្នុងព្រះគម្ពីរយ៉ូហានជំពូកទី6សូមទៀងមួយខ្ញុំបន្ទាប់មកជំពូក6ខ1បន្ទាប់មកព្រះយេស៊ូវយាងទៅត្រើយម្ខាងនីសមុទ្រកាលីលេដែលមានឈ្មោះថាសមុទ្រទីបេរាមានបណ្ដាជនច្រើនកកកតាមរកព្រះអង្គព្រោះគេឃើញទីសម្គាល់ដែលព្រះអង្គបានធ្វើដោយប្រោសអ្នកជំងឺឲ្យជឿព្រះយេស៊ូវយាងទៅលើភ្នំហើយគង់នៅទីនោះជាមួយនឹងពួកសិស្សពេលនោះបុណ្យចម្លងជាបុណ្យរបស់ជនជាតិយូដាកាន់តែជិតមកដល់ហើយ before right Up to ខ5ព្រះយេស៊ូវទតឃើញបណ្ដាជនមកតាមព្រះអង្គច្រើនកកកយ៉ាងនេះព្រះអង្គមានព្រះបន្ទូលទៅលោកភីលីបថាតើយើងទៅរកទិញអាហារឯណាមកចែកឲ្យអ្នកទាំងនេះបរិភោគបានព្រះអង្គមានព្រះបន្ទូលដូច្នោះដើម្បីលបងលោមើលចិត្តលោកភីលីបតាមពិតព្រះអង្គបានជ្រាបអំពីកិច្ចការដែលព្រះអង្គបំរុងទុកនឹងធ្វើស្រាប់ហើយ So, Jesus was teaching, អញ្ចឹងព្រះយេស៊ូវគ្រីស្ទកំពុងតែបង្រៀន and thousands of people came, ហើយបន្តមកមនុស្សរាប់ពាន់នាក់បានមកស្ដាប់ការបង្រៀនរបស់ព្រះយេស៊ូវ and nobody brought snacks or food. ហើយបន្តមកយើងមើលថាមនុស្សទាំងអស់អត់មានអាហារញ៉ាំទេដល់ម៉ោងញ៉ាំបាយហើយ And so Jesus looks at his disciple ហើយបន្តមកព្រះយេស៊ូវបានព្រះអង្គសម្លឹងមើលទៅកាន់សិស្សរបស់ព្រះអង្គអ្នកនេះ and says, what are we going to do? មើលហ្វីលីបធ្វើមកចឹង Have you ever felt overwhelmed? ប្រហែលអ្នកដែលធ្លាប់មានអារម្មណ៍ថាខ្ញុំមានអារម្មណ៍ដោយលឹះលុបឬមានអារម្មណ៍លឹះលុបហ្មងមានអារម្មណ៍ថាអូយហូរហៀ I remember the day that Asher, my eldest boy, was born, ខ្ញុំចង់ចាំនៅពេលដែលកូនប្រុសទី1របស់ខ្ញុំវាកើតមកនោះ and I knew everything about having a baby, ហើយខ្ញុំអត់សូវដឹងច្បាស់អំពីកូននឹងប៉ុន្តែខ្ញុំឃើញអាកូននឹងកើតដំបូងនេះមក I'd read lots of books, ហើយខ្ញុំចាប់ផ្ដើមអានអំពីសភៅកូនចិញ្ចឹមកូនយ៉ាងម៉េច and I'd spoken to people, ហើយបន្តមកខ្ញុំសួរយោបល់គេថាមើលបើកូនកើតមកចិញ្ចឹមមិនឲ្យធ្វើមិនផងដែរ but I buzzed for the nurse, ប៉ុន្តែលើកទី1នៅពេលខ្ញុំឃើញកូនហ្នឹង and I looked at him and said, can I pick up the baby? ហើយបន្តមកខ្ញុំចាប់ផ្ដើមថាមើលខ្ញុំអាចកាន់កូននឹងបានទេ And she said, he's your baby, you can do what you want. ហើយបន្តមកគឺពេទ្យនឹងចាប់ផ្ដើមនិយាយថាហ្នឹងគឺជាកូនរបស់អ្នកឯងអ្នកឯងអាចកាន់មិនក៏បានដែរព្រោះជាកូនរបស់អ្នកឯង And suddenly I realized I don't know anything. ហើយបន្តមកគឺខ្ញុំចាប់ផ្ដើមវ៉ាវកាន់កូននេះហើយអារម្មណ៍លឺលុបពេកនោះហើយខ្ញុំថាចុំខ្ញុំធ្វើមកទៀតព្រោះមានកូនឥឡូវនេះ I was totally overwhelmed. បើនិយាយចំនៅក្នុងគណៈពេលហ្នឹងគឺដូចស្មារតីរបស់ខ្ញុំគឺហូរហៀមកគិតអីឡើងចេញហើយអំណរផងទឹកភ្នែកផងហើយវាលឺលុបជុល I think when Jesus asked Philip, what should we do? I think Philip was overwhelmed. ហើយនឹងដូចគ្នានៅពេលព្រះអង្គសួរទៅកាន់ហ្វីលីបផងដែរហ្វីលីបមនុស្សរាប់ពាន់អ្នកអញ្ចឹងតើមានអីគេឲ្យញ៉ាំអត់ហើយហ្វីលីបមានអារម្មណ៍អញ្ចឹង And sometimes when we look at the need, we can feel overwhelmed because there's so much. ពេលខ្លះនៅពេលយើងមើលទៅកាន់តម្រូវការរបស់មនុស្សក្រីក្រនៅយើងចាប់បានមានអារម្មណ៍ថាអូយច្រើនពេកអញ្ចឹងដឹងជួយពីណាគេទេ In every nation, there's poverty, and there's hopelessness, and there's problems. នៅក្នុងប្រជាជាតិនីមួយៗប្រទេសនីមួយៗតែងតែមានភាពក្រីក្រមានអ្នកដែលអត់មានផ្ទះសម្បែងហើយតែងតែ
តែអត់មានម្ហូបញ៉ាំខ្វះខាតជានិច I mean, where can one person even start? ប៉ុន្តែយ៉ាងហោចណាស់គឺយើងចាប់ផ្ដើមពីមនុស្សម្នាក់ We have 3 churches. នៅប្រទេសអង់គ្លេសគឺយើងមានក្រុមជំនុំ3កន្លែង And I remember when we started to talk about doing the 3rd church, ហើយខ្ញុំចាប់ផ្ដើមនិយាយមួយប្តីរបស់ខ្ញុំថានៅពេលយើងចាប់ផ្ដើមដាំក្រុមជំនុំទី3របស់យើងនោះ feeling totally overwhelmed and having នៅ no ពេលហ្នឹង idea. យើងមានអារម្មណ៍ថាវ៉ាវលើលុបធ្វើមិនពីព្រោះអត់ដឹងគិតពីផ្លូវណាទៅផ្លូវណាទេ Because I was really aware ពីព្រោះ of my own lack. ពីព្រោះថាខ្ញុំចាប់ផ្ដើមមើលមកកាន់ខ្លួនឯងថាយើងទៅមិនរួចផងហើយឲ្យទៅដាំក្រុមជំនុំហ្មង I could see that the place we go in had a big need for a church. ហើយបន្ទាប់មកយើងចាប់ផ្ដើមទៅកន្លែងទី3ហ្នឹងយើងមានអារម្មណ៍ថាអូយកន្លែងហ្នឹងគឺត្រូវការតម្រូវការច្រើនមែនទែនធំណាស់ But I knew it would be really hard to do another church. ហើយយើងចាប់ផ្ដើមដឹងប្រហែលថាការដាំក្រុមជំនុំការដំណើរការដឹកនាំក្រុមជំនុំមិនមែនជារឿងស្រួលទេគឺជាការងារដែលពិបាកមែនទែន And I had this idea in my head ហើយបន្ទាប់មកខ្ញុំចាប់ផ្ដើមមានគំនិតនៅក្នុងគំនិតរបស់ខ្ញុំចេះ that what God needed was for me to be perfect. ហើយអ្វីដែលព្រះអង្គត្រូវការនោះគឺមិនមែនមនុស្សដែលអត់ខ្ចោះទេ But sometimes we wait for things to be perfect ប៉ុន្តែជាងកាលយើងចង់ធ្វើអ្វីឲ្យមានល្អឥតខ្ចោះមែនទែន before we do anything. ហើយជាងកាលថាមុនយើងធ្វើបានតើយើងល្អឥតខ្ចោះសិនទើបយើងធ្វើការហ្នឹង But I think God is interested in action, not perfection. ប៉ុន្តែព្រះអង្គម្ចាស់ព្រះអង្គចាប់អារម្មណ៍ជាមួយនឹងទង្វើរបស់យើងការឆ្លើយតបរបស់យើងជាជាងការដែលយើងមានសមត្ថភាពគ្រប់គ្រាន់ហើយល្អឥតខ្ចោះនឹងឯង Sometimes we just need to go for it. ពេលខ្លះហ្នឹងគឺបងប្អូនទៅអត់ចាំបាច់គ្រប់គ្រាន់ទេទៅសិនទៅ When I was little, នៅពេលដែលខ្ញុំនៅទូទៅឡើយ I lived in a house where there were no Christians. sorry I lived in a house with no Christians. ហើយខ្ញុំរស់នៅក្នុងផ្ទះរបស់ខ្ញុំអត់មានអ្នកជឿលើព្រះយេស៊ូវទេ And I was quite fearful. ហើយខ្ញុំគឺជាមនុស្សដែលភ័យខ្លាចគេមែនតើ I had a dad who drank lots of alcohol ហើយខ្ញុំមានប៉ារបស់ខ្ញុំហើយប៉ារបស់ខ្ញុំគាត់ប្រមឹកជានិច្ច and a mum who was quite violent. ហើយម្ដាយរបស់ខ្ញុំគាត់ប្រាអំពើហិង្សាជានិច្ច There was a lot of fear, បើនិយាយចំខ្ញុំរស់នៅពីទូចគឺមានការភ័យខ្លាចច្រើនមែនតើ a lot of panic, I'm sorry a lot of panic. ហើយបន្ទាប់មកគឺខ្ញុំស្លន់ស្លោមែនតើ And I just felt sad all of the time. បើនិយាយចំចិត្តរបស់ខ្ញុំរស់នៅគឺក្រៀមក្រំជានិច្ចដោយសារតែស្ថានភាពរបស់យើងនឹងឯង But then when I was 8, I became a Christian. ប៉ុន្តែនៅពេលខ្ញុំអាយុ8ឆ្នាំហើយខ្ញុំក្លាយជាគ្រិស្តបរិស័ទ And everything changed. ហើយបន្ទាប់មកនៅពេលដែលខ្ញុំជឿលើព្រះយេស៊ូវគ្រីស្ទនឹងអ្វីចាប់ផ្ដើមផ្លាស់ប្រែមក I went to a church and felt accepted ហើយខ្ញុំចាប់ផ្ដើមទៅក្រុមជំនុំទៅដូចគេដែរឯងផងដែរ and felt secure. ហើយខ្ញុំមានអារម្មណ៍ថាមានសុវត្ថិភាពហើយមានអារម្មណ៍ថាមានការការពារ And like I had a place where I could just be. ហើយខ្ញុំមានអារម្មណ៍ថាកន្លែងក្រុមជំនុំនេះគឺគេទទួលយកខ្ញុំហើយខ្ញុំមានអារម្មណ៍ថាជាចំណែកនៅក្នុងគ្រួសាររបស់គេចឹងឯង And it happened because one older lady ប៉ុន្តែការកាត់ឡើងគឺមានអ៊ំចាស់ម្នាក់ who wasn't perfect, គាត់មិនមែនជាមនុស្សដែលល្អខ្ចោះទេ she couldn't play music, គាត់អត់អាចលេងតន្ត្រីបានទេ she wasn't married, គាត់អត់ទាន់រៀបការទេ she wasn't especially clever, ហើយគាត់មិនមែនជាស្ត្រីដែលឆ្លាតជាងគេនោះទេ she was quiet, គាត់ជាស្ត្រីចំណាស់ហើយគាត់ស្ងៀមស្ងប់មែនទែន but she would come to my house and pick me and my brother and sister up and take us to church. ប៉ុន្តែអ៊ំចំណាស់ទាំងគាត់ស្មោះត្រង់មែនទែនហើយគាត់ទៅយកខ្ញុំជានិច្ចហើយដឹកខ្ញុំទៅវិហាររហូត She would take me from a place that was full of fear into a place of hope. ហើយអ៊ំចំណាស់នឹងមានន័យថាចេះគាត់យកខ្ញុំពីផ្ទះដែលពេញទៅដោយហិង្សាការភ័យខ្លាចហើយទៅកន្លែងវិហារដែលពេញដោយសុវត្ថិភាពហើយនិងសេចក្តីស្រឡាញ់ There are some people in this world and in this place that need you to do បង something. ប្អូនដឹងទេនៅក្នុងពិភពលោកយើងនៅក្នុងភូមិស្រុករបស់យើងមានមនុស្សជាច្រើនរស់នៅអញ្ចឹងហើយគេត្រូវការបងប្អូនអ្នកដែលជឿលើព្រះយេស៊ូវនឹងឯង And so often we have excuses and reasons why we can't be used. ជំនួយដងយើងជាគ្រិស្តបរិស័ទគឺយើងតែងតែមានការលេះដោះសារអញ្ចឹងចុះហើយយើងអត់ទៅជាអត់ធ្វើវិញ Maybe we're too young ហើយយើងមានអារម្មណ៍ថាខ្ញុំក្មេងពេកគ្រូហើយ or too busy, រវល់ពេក too old, ចាស់ពេកហើយ too female. ខ្ញុំស្រីធ្វើមិនកើត We have children, ខ្ញុំមានកូនណា we have jobs. អូយការងារច្រើនណាស់ All these things, sometimes we say we can't be used by God because of these things. លេះច្រើនពេកយើងមានអារម្មណ៍ថាព្រះអង្គមិនអាចប្រើខ្ញុំបានទេអញ្ចឹងបានព្រះអង្គអត់ប្រើមែនពួកហ្នឹង And yet God knows you and formed you, so he knows all these things. ប៉ុន្តែចំណុចល្អនោះក៏តើសោច What did you say? ចំណុចល្អនោះគឺព្រះអង្គបានកែច្នៃព្រះអង្គជប់សូមយើងតាំងពីទេម្ដាយហើយព្រះអង្គមានផែនការសម្រាប់យើង So he knows all the things that we have and he still wants to use us. មានន័យថាព្រះអង្គដឹងអំពីការយកលេសប៉ុណ្ណាហើយអ្វីដែលកាត់ឡើង
ប៉ុន្តែព្រះអង្គនៅតែសពតិប្រើប្រាស់យើងដដែល Sometimes we get so worried that our life isn't balanced. ពេលខ្លះយើងខ្វល់ខ្វាយថាជីវិតរបស់យើងរាល់ថ្ងៃមិនទាំងមានលំនឹងផងហ្នឹង We want to make sure that we do everything really well. ហើយបន្តមកយើងព្យាយាមធ្វើនេះធ្វើនោះដើម្បីឲ្យជីវិតរបស់យើងមានសេរីភាពហើយមានដំណើរការល្អ And if we can't do things well, we just won't do it. ហើយបន្តមកនៅពេលយើងមានអារម្មណ៍ថាធ្វើនេះមិនសូវល្អយើងចាប់ផ្ដើមបាក់ចិត្តលែងធ្វើហ្មង But the truth is, God is looking for people who will just do something. ប៉ុន្តែសេចក្តីពិតនោះគឺព្រះអង្គសម្លឹងមើលនរណាដែលចង់ធ្វើអ្វីមួយតែប៉ុណ្ណឹងអត់អារឿងល្អឬក៏មិនល្អមិនមែនជារឿងរបស់យើងទេព្រះអង្គសម្លឹងមើលទៅកាន់អ្នកណាដែលចង់ធ្វើកិច្ចការទូចហ្នឹង And having a life that is safe and balanced is boring. ហើយបន្តមកនៅពេលចាំផងដែរថាអ្នកដែលជួយចិត្តឲ្យជីវិតដំណើរការល្អទាំងអស់ហ្នឹងជីវិតហ្នឹងគឺអត់សូវសុបាយមែនទេ I don't want to get to the end of my life and think I lived a balanced and safe life. ខ្ញុំអត់ចង់រស់នៅចង់បញ្ចប់ដង្ហើមចុងក្រោយរបស់ខ្ញុំថាអូខ្ញុំរស់នៅល្អមែនទែនជីវិតមានសេរីភាពរហូតអត់ដែលជួបទុក្ខលំបាកសោះ I want a life of adventure where God used me. ប៉ុន្តែខ្ញុំចង់រស់នៅជាជីវិតដែលដំណើរផ្សងព្រេងជាមួយព្រះអង្គពេលខ្លះទឹកភ្នែកទឹកសបោហើយព្រះអង្គប្រើប្រាស់ខ្ញុំឲ្យនាំការផ្លាស់ប្រែ And that happens from saying yes to God. ហើយការនឹងកើតបាននៅពេលដែលបុគ្គលណាក៏ដោយនិយាយថា yes ទៅកាន់ព្រះយេស៊ូវ So Philip in the Bible, ឥឡូវបកមកកាន់លោកភីលីបនៅក្នុងព្រះគម្ពីរវិញ Jesus says to him, ព្រះយេស៊ូវមានប្រាប់ទូទៅកាន់ភីលីបនេះ what should we do? មើលភីលីបយើងគួរធ្វើម៉េចវងបណ្ដាជនច្រើនមែនតើ All the people are hungry. ឥឡូវនេះបណ្ដាជននេះរាប់ពាន់នាក់ឃ្លានមែនតើសាប់មេរៀនរបស់ខ្ញុំ There is no KFC. អត់មានមន់ស្ងោយមន់ជៀនទេ There's no Brown's coffee. អត់មានកាហ្វេ brown ទេ There's no bread. អត់មាននំប៉័ងដូចគេទេ There's no noodles. អត់មានមីហិលទេ There's no food. បើនិយាយចាំគឺបណ្ដាជនរាប់ពាន់នាក់សាប់ព្រះយេស៊ូវបង្រៀននេះឃ្លានហើយម៉ោង 2:10 ហ្នឹង 5,000 or more people are there. នៅក្នុងវគ្គនេះគឺមនុស្ស 5,000 នាក់លើសពី 5,000 នាក់ហើយដែលត្រូវការអាហារផងដែរ And Philip replies to Jesus and says this. ហើយបន្តមកហ្វីលីបនេះគឺជាការឆ្លើយតបរបស់គាត់មែនតើនៅក្នុងខ7នេះហ្វីលីបគាត់និយាយទៅកាន់គ្រូគាត់ណាលោកហ្វីលីបទូថាទោះបីយើងមានប្រាក់200ដួងក៏ទិញម្ហូបមិនគ្រប់គ្រាន់សម្រាប់មនុស្សទាំងអស់នេះដែរ So it would take more than half a year's wages to buy bread for each one of them to have a bite. That's what Philip ហ្វីលីបថា says. ចង់សំដូច10ឆ្នាំក៏ទិញម្ហូបមិនគ្រាន់ឲ្យពួកនេះផង Now Philip saw Jesus do amazing miracles. យើងឃើញផងដែរថាហ្វីលីបគឺជាសិស្សរបស់ព្រះអង្គហើយគាត់ឃើញការអស្ចារ្យដែលព្រះគ្រីស្ទបានធ្វើជាច្រើនផងដែរ If we know Jesus, we've seen him do miracles. បើយើងស្គាល់ដឹងអំពីដំណើរសាច់រឿងព្រះគ្រីស្ទព្រះអង្គធ្វើកិច្ចការជាច្រើនអស្ចារ្យមែនទែន This church is an amazing miracle. ហើយយើងឃើញថាក្រុមជំនុំនេះគឺអស្ចារ្យមែនទែន In this nation, this is incredible. ហើយនៅក្នុងប្រជាជាតិនេះក្រុមជំនុំរបស់យើងអស្ចារ្យមែនទែន What Heather and Pip are doing in the village is a miracle. អ្វីដែលភាពហេតុធ្វើនៅភូមិរបស់គាត់នោះគឺអស្ចារ្យមែនទែន That we breathe and that we have breath in our lungs is a miracle. ហើយគឺដល់តែក្នុងការដែលយើងមានខ្យល់ដកចេញពីសួតរបស់យើងនេះនឹងគឺការអស្ចារ្យដែលព្រះអង្គប្រទានឲ្យយើងដកដង្ហើមនេះ We see God moving all the time. ហើយយើងឃើញព្រះអង្គធ្វើចលនាការអស្ចារ្យជាច្រើនមែនទែន But Philip had seen Jesus raise the dead. ប៉ុន្តែលោកហ្វីលីបនៅមួយប្រជាជាតិផ្ទាល់ហ្មងណា He'd seen Jesus turn water into wine. ហើយគាត់ឃើញព្រះអង្គបានប្រោះមនុស្សស្លាប់រស់ឡើងវិញហើយឃើញព្រះយេស៊ូវគ្រីស្ទធ្វើទឹកឲ្យទៅជាស្រាទៅពាំងបាយជូរ Heal people. ហើយព្រះអង្គបានព្យាបាលមនុស្ស Do amazing miracles. បើនិយាយចំហ្វីលីបនេះនៅជាមួយព្រះគ្រីស្ទគាត់ឃើញការអស្ចារ្យជាច្រើនមែនទែន And Philip's reply to Jesus ហើយនេះគឺជាពាក្យសម្ដីរបស់ហ្វីលីបដែលជាកូនសិស្សឆ្លើយទៅកាន់គ្រូ is about his lack, what he doesn't have. គ្រូហើយលុយប៉ុណ្ណឹងទិញគាត់ទេពួកនេះច្រើនមែនទែន He comes from a place of practicality. បើនិយាយចំគឺគាត់សម្លឹងមើលទៅអ្វីដែលជាក់ស្ដែងដែលគាត់មាននឹងដៃហ្នឹងគាត់ថាប៉ុណ្ណឹងហើយមើលទៅកាន់ពួកនេះរាប់ពាន់នាក់ហ្នឹងទៅមួយទេ Not a place of faith. គាត់សម្លឹងមើលនៅពេលនេះមិនមែនជាសម្លឹងមើលទៅកាន់សារភាពដែលពេញដោយជំនឿនោះទេ The problem with our lack, what we don't have, បងប្អូនទាំងឯងបញ្ហានៅក្នុងចិត្តរបស់យើងដែលយើងបារម្ភថាអ្វីដែលយើងអត់មាន is it's real. ហើយយើងចាប់ផ្ដើមថាមើលពិតអត់មើល Like if you don't have money, you don't have money. អញ្ចឹងយើងថាបើអត់មានលុយធ្វើមិនកើត If you don't have the people, you don't have the people. បើសិនជាយើងអត់មានលុយយើងជួយមនុស្សមិនបាន Lack is loud. បងប្អូនទាំងឯងអ្នកដែលខ្វះខាតតែងតែនិយាយលឺ We know what we're not good at. ជួនកាលយើងមានអារម្មណ៍ថាខ្ញុំមិនល្អទេសម្រាប់ការហ្នឹង But faith says that we can still do ប៉ុ things. ន្តែអ្នកដែលមានជំនឿនោះទោះអត់មានក៏ដោយគាត់ថាហេយើងអាចធ្វើកិច្ចការនេះបាន And instead of looking at what we don't have,
ជំនួសឲ្យការដែលយើងសម្លឹងមើលអ្វីដែលយើងអត់មាននោះ We need to lift our eyes to the one who has everything. យើងគួរតែសម្លឹងមើលទៅកាន់អ្នកដែលមានអ្វីទាំងអស់គឺព្រះរបស់យើង And Philip should have looked to Jesus to know that he had the តា answer. មពិតនៅក្នុងសាច់រឿងនេះហ្វីលីបគាត់គួរសម្លឹងមើលទៅកាន់មនុស្សដែលផ្ដល់ចម្លើយគឺព្រះយេស៊ូវគឺអ្នកដែលគ្រប់គង់ប៉ុន្តែគាត់បានសម្លឹងមើលទៅកាន់ព្រះយេស៊ូវទេ The problem is us. បញ្ហានោះគឺនៅក្នុងយើងនឹងឯង We know our faults. យើងដឹងថាយើងម្នាក់ៗមានកំហុស We know what we're not good at. ហើយយើងដឹងថាយើងមានចំណុចខ្សោយហើយយើងមិនសូវល្អអំពីការមួយចំនួនផងដែរ Or maybe you've been let down before. ឬជួនកាលយើងមានអារម្មណ៍ថាពីមុនខ្ញុំធ្លាប់ខ្មាស់គេហើយគេមើងងាយខ្ញុំនឹងគឺអតីតកាលរបស់យើង Even by Christians. បើទោះជាគ្រូបរិស័ទខ្លះក៏អ្នកខ្លះមើងងាយយើងផងដែរ So I'm a pastor, ខ្ញុំជាគ្រូកងវិល and I know sometimes ហើយពេលខ្លះក្នុងនាមយើងជីវិតគ្រូកងវិលនេះ Christians mess up. ហើយគ្រូបរិស័ទគឺមានបញ្ហាច្រើនផងដែរ But God doesn't ever mess up. ប៉ុន្តែព្រះរបស់យើងអត់បញ្ចប់នៅថឹងអ្នកនឹងគឺមានកំហុសនឹងទេព្រះរបស់យើងធ្វើការលើនឹង Sometimes fear holds us back. ហើយពេលខ្លះគឺយើងមានការភ័យខ្លាចផងដែរ Because what if people laugh at us? ហើយយើងភ័យខ្លាចថាចុះមិនដែរបើយើងធ្វើកិច្ចការនេះអ្នកនោះគេចំអកមកកាន់យើងគេផ្អាប់យើងអញ្ចឹង Or what if it goes wrong? ចុះមិនដែរបើសិនយើងធ្វើខុសផ្ទុយតែឯងទៅហើយគេសោកយើងធ្វើម៉េច See, fear holds you back. ពេលខ្លះយើងអនុញ្ញាតឲ្យចិត្តរបស់យើងកទប់យើងហ្មង Fear keeps you small. ហើយសក្តិភ័យខ្លាចហ្នឹងគឺតោងយើងសង្គប់យើងឲ្យជាប់អត់ឲ្យទៅណាទេ But faith pushes you into new ប៉ុន្តែ adventures with អ្នកដែល God. មានសក្តិជំនឿគឺរុញអ្នកនឹងឲ្យឡើងទៅឆ្ពោះទៅមុខហើយផ្សងព្រេងជាមួយនឹងព្រះជាម្ចាស់ផងដែរ So the question is, do we see with faith or with fear? អញ្ចឹងសំណួរសួរថាតើនៅពេលយើងជួបស្ថានភាពអ្វីមួយយើងរស់នៅដោយជំនឿឬក៏ដោយការភ័យខ្លាច So there's thousands of people sat watching Jesus, ហើយយើងមើលផងដែរបណ្ដាជនរាប់ពាន់នាក់ហើយគេស្ដាប់លើការអធិប្បាយរបស់ព្រះយេស៊ូវគ្រីស្ទ and they're hungry. ហើយបន្តមកគេឃ្លានមែន Ever been hungry? ប្រហែលអ្នកធ្លាប់ហេវបាយលើកដៃមើល Yeah. Do you ever get angry when you're hungry? មានពីរបីនាក់ឲ្យលើកដៃទៅណា Oh, yeah. In England, there's a word for hungry and angry called hangry. Do you have that? អញ្ចឹងគឺនៅក្នុងអង់គ្លេសគឺគេនិយាយចេះយើងចេះបកប្រែខ្មែរធ្វើឲ្យស្ដាប់ណាឃ្លានឆ្ងាញ់ស្រាញ់ស្អាត So they're there and they're hungry, and one little boy sees that people are hungry. ប៉ុន្តែមានកូនក្មេងម្នាក់នៅក្នុងសាច់រឿងហ្នឹងគាត់ឃើញថាបណ្ដាជនមនុស្សចាស់ហ្នឹងគឺឃ្លានមែនតើ One little boy sees something different. ហើយប៉ុន្តែមានបរិសម្នាក់កូនក្មេងទូចមួយហើយគាត់មើលទៅកាន់ស្ថានភាពហ្នឹងក៏គាត់តាមរយៈផ្នែករបស់គាត់គឺផ្សេងពីពួកសិស្ស He saw things differently. ហើយគាត់មើលទៅកាន់ស្ថានភាពហ្នឹងគឺផ្សេងពីអ្នកដែលដទៃដែលមើលទៅកាន់ស្ថានភាពហ្នឹង A few months ago in our church, ពី3ខែមុននៅក្នុងក្រុមជនរបស់យើង one of my friends died. ហើយមិត្តភក្តិរបស់យើងម្នាក់គាត់ស្លាប់ She was really close to us as a family. ហើយគាត់គឺសិក្សាយើងសិក្សាជាមួយនឹងគាត់មែនតើហើយដូចជាគ្រួសាររបស់យើងមិត្តភក្តិរបស់យើងហ្នឹង She'd been very sick for a while, ហើយគាត់ឈឺធ្ងន់មែនតើ and she was a doctor, so she knew what was happening. ហើយគាត់គឺជាគ្រូពេទ្យហើយគាត់ដឹងថាជំងឺរបស់គាត់នឹងរស់បានពេលណាហើយនឹងទៅពេលណា But she was also a Christian. ហើយគាត់គឺជាគ្រូពេទ្យហើយគាត់ក៏ជាអ្នកដែលជឿលើព្រះយេស៊ូវគ្រីស្ទផងដែរ So I led her funeral, ហើយខ្ញុំគឺជាអ្នកដែលដំណើរការហើយធ្វើការនៅក្នុងបុណ្យសពរបស់គាត់រៀបចំបុណ្យសពរបស់គាត់ and it was really hard. ចំពោះខ្ញុំវិញគឺឃើញមិត្តភក្តិស្លាប់អញ្ចឹងហើយបន្តមកគឺខ្ញុំរៀបចំនៅបុណ្យសពរបស់គាត់ហ្នឹងគឺពិបាកមែនតើគឺពិបាកមែនតើ But it wasn't hopeless. ប៉ុន្តែស្ថានភាពហ្នឹងមិនមែនជាស្ថានភាពដែលអស់សង្ឃឹមនោះទេ You see, my friend and I would talk about heaven. ហើយមិត្តភក្តិរបស់ខ្ញុំនិងខ្ញុំយើងនិយាយអំពីឋានសួគ៌ We talk about how one day we'd both live there. ហើយយើងបាននិយាយផងដែរថាមិត្តភក្តិអើយបើទោះជាមានអ្វីកើតឡើងក៏ដោយហើយថ្ងៃណាមួយយើងជួបគ្នាយើងរស់នៅឋានសួគ៌ម្ដងទៀត And we knew where she was going was an amazing place. ហើយយើងដឹងផងដែរថានៅពេលមិត្តភក្តិរបស់យើងបានស្លាប់ទៅនោះយើងដឹងថាគាត់កំពុងនៅកន្លែងអស្ចារ្យនៅឯឋានសួគ៌នឹងឯង And as I did her funeral, ហើយនៅពេលខ្ញុំចាប់ផ្ដើមដំណើរការហើយរៀបចំពិធីបុណ្យសពរបស់គាត់ there were times of great sadness, ហើយមានពេលដែលខ្ញុំយំហើយខ្ញុំពិបាកចិត្តមែនទែន but there was also joy. ប៉ុន្តែទន្ទឹមនឹងក៏ខ្ញុំនៅតែមានអំណរផងដែរ Because you see, when you know Jesus, there's always hope. ពីព្រោះថាយើងដឹងឯនៅពេលដែលយើងស្គាល់ព្រះយេស៊ូវគ្រីស្ទហើយយើងតែងតែមានសេចក្តីសង្ឃឹមបើទោះជាយើងនៅក្នុងស្ថានភាពដែលពិបាកក៏ដោយ This isn't it. ហើយនឹងគឺអ្វីដែលកើតឡើងហើយស្ថានភាពនឹងមិនចប់ទៅនឹងទេដោយសារយើងមានព្រះយេស៊ូវគ្រីស្ទ
But we need people who will stand up and say, I will take hope to the hopeless. ប៉ុន្តែគឺយើងត្រូវការមនុស្សព្រះអង្គសម្លឹងមើលទៅកាន់មនុស្សថាខ្ញុំចង់ជាអ្នកដែលពេញដោយសេចក្តីសង្ឃឹមហើយនាំទៅកាន់កន្លែងដែលអត់មានសេចក្តីសង្ឃឹម And I'll not be ashamed to stand up ហើយ and បន្ទាប់ talk មកយើង differently. ចង់ធ្វើជាកូនប្រុសកូនស្រីរបស់ព្រះអង្គដែលយើងនឹងក្រោកឈរឡើងមិនខ្មាស់ទេហើយនាំការសង្គ្រោះទៅកាន់គេ Like this little boy. ហើយដូចជាក្មេងទូចមួយនៅក្នុងសាច់រឿងការឲ្យមនុស្សញ៉ាំអាហារនេះឯង See, one little boy មើលអំពីក្មេងប្រុសទូចមួយសោះនៅក្នុងសាច់រឿងនេះ had a packed lunch. ហើយនាំការផ្លាស់ប្រែ He had a good mom ហើយមើលគាត់គំរូល្អមែនទែន who gave him food. ហើយគាត់ឲ្យអាហារហ្នឹងទៅកាន់ព្រះយេស៊ូវ And he looked around and saw that people were hungry. ហើយបន្ទាប់មកគឺក្មេងទូចហ្នឹងគឺគាត់ចាប់ផ្ដើមដឹងថាមនុស្សរាប់ពាន់អ្នកនេះគឺគេឃ្លានផងដែរ Lots of other people must have seen that people were hungry. ហើយខ្ញុំជឿជាក់ថាមនុស្សជាច្រើនក៏ឃើញក្មេងហ្នឹងធ្លាប់ឃ្លានផងដែរ But he saw differently. ប៉ុន្តែចំពោះក្មេងប្រុសនេះគឺគាត់ឃើញអ្វីដែលខុសប្លែកពីអ្នកដែលឃ្លានហ្នឹងឯង He didn't see it as hopeless. ហើយគាត់មើលទៅកាន់ស្ថានភាពហ្នឹងមិនមែនជាស្ថានភាពដែលអស់សង្ឃឹមទេ He saw that he could be the solution to the problem. ហើយក្មេងប្រុសទូចហ្នឹងគាត់ច្បាស់ដឹងថាខ្ញុំអាចជាដំណោះស្រាយទៅកាន់ស្ថានភាពដែលពួកគាត់មើលទៅអត់អាហារហើយអស់សង្ឃឹមហ្នឹងឯង So he goes to Jesus or the disciples ហើយបន្ទាប់មកគឺចាប់គាត់ទៅព្រះយេស៊ូវគ្រីស្ទហើយទៅកាន់ពួកសិស្សនោះ and he offers them his small packed lunch. ហើយបន្ទាប់មកក៏គាត់ថាលោកគ្រូហើយនេះគឺជាកញ្ចប់អាហាររបស់ខ្ញុំហើយសូមយកទៅ It's not even very good food. ហើយមិនឆ្ងាញ់មែនទេអាហារនេះមិនឆ្ងាញ់មែនទេ Sometimes we question and we think, I've got nothing to offer. ហើយពេលខ្លះយើងសួរសំណួរមកកាន់ខ្លួនឯងថាខ្ញុំអញ្ចឹងហើយខ្ញុំដូចគ្មានអ្វីដែលឲ្យទៅកាន់មនុស្សសោះ But I love that he didn't question the gift, he just gave it. ប៉ុន្តែក្មេងប្រុសទូចហ្នឹងគាត់អត់បានឆ្ងល់ថាអាហារអត់ឆ្ងាញ់ផងឲ្យមិនប៉ុន្តែគាត់ឲ្យដោយស្ម័គ្រវិចិត្រហ្មង He gave all of it. ហើយគាត់ឲ្យអាហារថ្ងៃត្រង់របស់គាត់ទាំងអស់ហ្មង He didn't worry that he'd have nothing left for himself. ហើយគាត់អត់ខ្វល់ខ្វាយថាមានអីអាហារដែលសល់សម្រាប់គាត់ញ៉ាំអត់ក្មេងប្រុសទូចហ្នឹង He just knew people needed something and he had the thing that they could have. គាត់ឃើញថាបណ្ដាជនត្រូវការអាហារញ៉ាំហើយគាត់ឲ្យអាហាររបស់គាត់ក្មេងទូចហ្នឹងឲ្យទាំងអស់បង I wonder if he worried that people would think he was silly. ហើយខ្ញុំចាប់ផ្ដើមគិតថាមនុស្សនឹងគិតផងដែរថាអាក្មេងទូចនេះល្ងងមកនេះឲ្យអាហារនេះ Sometimes fear of losing face holds us back. ពេលខ្លះការភ័យខ្លាចហើយទាញយើងមិនឲ្យយើងធ្វើអ្វីទាំងអស់ហ្នឹងទេ But we need to love people enough to get over that. ប៉ុន្តែគឺយើងគួរស្រឡាញ់មនុស្សបន្ទាប់មកកុំភ័យខ្លាចឲ្យទៅកាន់គេទៅនៅជីវិតរបស់យើងអូខេសូមអានជាមួយខ្ញុំនៅខ14ការមនុស្សម្នាឃើញទីសម្គាល់ដែលព្រះយេស៊ូវគ្រីស្ទធ្វើការក៏ពោលថាលោកនេះពិតជាព្យាការីដែលត្រូវមកក្នុងពិភពលោកនេះមែន So this amazing miracle happens. ហើយយើងឃើញអំពីការអស្ចារ្យនេះដែលបានកើតឡើង Jesus takes the bread and the fish ហើយបន្ទាប់មកពេលស្គីព្រះអង្គបានយកនំប៉័ងហើយនឹងត្រីនឹងឯង and he gives it to all the people that are there. ហើយបន្ទាប់មកព្រះអង្គចាប់ដើមចែកទៅកាន់បណ្ដាជនទាំងអស់ហ្នឹង And everybody is fed. ហើយបន្ទាប់មកម្នាក់គឺបានទទួលអាហារហ្នឹងចំអែតអាហារហ្នឹងហើយញ៉ាំគ្រប់គ្នាទាំងអស់ From this small little boy's packed lunch. មើលអំពីការអស្ចារ្យនឹងកើតឡើងដោយសារក្មេងប្រុសម្នាក់ហើយឲ្យកញ្ចប់អាហារថ្ងៃត្រង់របស់គាត់ទៅកាន់ព្រះយេស៊ូវគ្រីស្ទ And then the Bible said there was even leftovers. ហើយបន្ទាប់មកព្រះអង្គពីរខ្លះបានចែងផងដែរថាបណ្ដាជនបានញ៉ាំហើយមានសល់ទៀតហើយគេប្រមូលដាក់ឆ្អេតប្រមូលដាក់ You see, That's all God does that. When we give to him, he gives back even more. ព្រះរបស់យើងអញ្ចឹងដល់ពេលយើងឲ្យបន្តិចនឹងទៅកាន់ព្រះអង្គហើយព្រះអង្គប្រគុណហើយធ្វើឲ្យការចានជាងនឹងទៅទៀតហ្នឹងឯង The Bible sometimes says that we need to be like a child. ហើយព្រះគម្ពីរបាននិយាយផងដែរថាយើងគួរតែឲ្យកូនរបស់យើង I have a little nephew ហើយខ្ញុំមានក្មួយតូចមួយ who is 6 គាត់អាយុ6ឆ្នាំ called Jude. ហើយគាត់ឈ្មោះ Jude. Yeah. And we call him Jumping Jude. ហើយគាត់លូតហ្មងគាត់ប្រកែនៅស្គីមេ Because he has no fear. គាត់អត់ខ្លាចហ្មងដូចម្នាក់នៅក្នុងចំណោមនេះអញ្ចឹងកុំនិយាយដាក់ដើម He គាត់ jumps off things all the time. ឲ្យតែប្រឡែងព្រុចហ្មង And children do that. They don't have fear. អញ្ចឹងក្មេងគេអត់ភ័យទេគេរត់ចុះរត់ឡើងគេអត់ភ័យទេ Sometimes we need to have more childlike faith to just go for it. ពេលខ្លះយើងគួរតែមានជំនឿមានជំនឿដូចជាក្មេងៗអញ្ចឹងអត់ភ័យទេរត់ហ្មង And not think things through all the time. ហើយបន្ទាប់មកគឺអត់បានគិតអំពីខ្លួនគាត់ឲ្យសុបាយរត់ចូលហ្មងគាត់មានជំនឿហ្មងគាត់អត់ភ័យពីចាស់វាយគាត់ទេ A few weeks ago, I went to the shop with my littlest boy. ពី3សប្តាហ៍មុនគឺខ្ញុំដើរទិញ
ដែលហាងជាមួយនឹងកូនរបស់ខ្ញុំ and he wanted some chocolate. ហើយបន្ទាប់មកគាត់ថាម៉ែចង់ទិញសូកូឡាម្ដុំ And there's a type of English chocolate called Revels. ហើយមានប្រភេទនំសូកូឡាមួយឈ្មោះថា Ravel Some of them are nice, ហើយអាប្រភេទហ្នឹងវាឆ្ងាញ់ហើយក៏មានអត់សូវឆ្ងាញ់ដែរ some of them are orange flavor, not nice. ហើយបន្ទាប់មកគឺមានឆ្ងាញ់មានអត់ឆ្ងាញ់ But you can't tell when you're looking at them which one's nice and which ប៉ុន្តែ one's នៅពេល not. យើងសម្លឹងមើលទៅកាន់អាឆូកូឡាតហ្នឹងគឺសូកូឡាហ្នឹងគេអត់ដឹងថាមួយណាឆ្ងាញ់មួយណាអត់ឆ្ងាញ់ទេតតែញ៉ាំ So I gave him my money, បន្ទាប់មកគាត់ថាបើទាពេកឲ្យលុយទៅ and Noah went and bought the sweets. ហើយបន្ទាប់មកគាត់ខ្ញុំទៅនោះកន្លែងនោះ And then I said, "Can I have one?" ហើយបន្ទាប់មកថាកូនណា He had 30. មើលវាមានច្រើនណាស់វា10 20 30នោះឥឡូវឲ្យម៉ែភ្លក់មួយមើល And he said what he would do ហើយបន្ទាប់មកនេះគាត់ឆ្លើយតបមកកាន់ខ្ញុំឲ្យលុយគាត់អត់ទិញសោះហ្នឹង is bite into them until he found one he didn't like. ហើយបន្ទាប់មកគាត់ខំអាទាំង30អាសូកូឡាហ្នឹងតើស្វែងរកអាណាមួយដែលគាត់ចូលចិត្តហើយស៊ីទៅម៉ែហ្នឹង Until he found the bad one to give to me. ហើយបន្ទាប់មកគាត់ខំយកឡើងមានអាមួយអត់សូវល្អម៉ែយកចុះ Nice. ហើយម៉ែនេះឲ្យលុយ Sometimes with God, we're like that. ពេលខ្លះយើងលេងអញ្ចឹងមួយព្រះជាម្ចាស់ We want to give him the leftovers, the bits that we don't want. ព្រះអង្គហើយថ្ងៃនេះសល់5នាទីអាចឋានហ្មងទៅឲ្យព្រះអង្គពេលហ្នឹងហើយអាប្រពេលផ្សេងទៀតមិនឲ្យទេហើយអាសូកូឡាអាក្រក់ហ្នឹងឲ្យព្រះអង្គហើយ Because we want to hold the good things for ourselves. ហើយជួនកាលយើងចូលចិត្តទុកអ្វីដែលល្អនៅក្នុងជីវិតរបស់យើងមែនទែន Things like our time ជួនកាលយើងគិតថាព្រះអង្គឲ្យពេលរបស់ខ្ញុំទុកឲ្យខ្ញុំ or our finances លុយខ្ញុំព្រះអង្គកុំយកទុកខ្ញុំក្តាប់ or our gifts and talents. ឬក៏អំណោយទានរបស់យើងដែលយើងត្រូវបម្រើថាព្រះអង្គកុំយកខ្ញុំទុកខ្លួនឯង Because we worry that we'll be too stretched or too stressed if ពីព្រោះ we យើង give មានអារ God ម្មណ៍ថា more. បើយើងប្រើទៅវារីកចម្រើនអញ្ចឹងហើយយើងបារម្ភពេកក៏យើងលែងប្រើទៅ And yet God promises that he's faithful and he'll always reward us when we give to him. ប៉ុន្តែបងប្អូនថ្ងៃព្រះចាស់ព្រះអង្គស្មោះត្រង់មែនទែននៅពេលយើងឲ្យកាន់ព្រះអង្គស្មោះត្រង់ព្រមគុណហើយធ្វើការអស្ចារ្យនៅក្នុងជីវិតអ្នកដែលឲ្យនឹងមែនទែន Hebrews 13:21 នៅក្នុងហេព្រើរចំពោះ13ខ21 says, "I equip you for everything good for doing his will, and may he work." Do you want to find it? អញ្ចឹងបំពាក់អំពន់យើងរៀបចំយើងឲ្យធ្វើកិច្ចការទាំងអស់សម្រាប់ហាតិរបស់ព្រះជាម្ចាស់ And may he work in us what is pleasing to him. ហើយបន្ទាប់មកដើម្បីឲ្យព្រះអង្គធ្វើការនៅក្នុងយើងហើយគឺជាកិច្ចការដែលព្រះអង្គសពប្រតិនៅក្នុងយើងមែនទែន Through Jesus Christ. ហើយជាពិសេសតាមរយៈអង្គព្រះយេស៊ូវគ្រីស្ទ He gives us everything that we need to serve him. បងប្អូនទាំងឯងព្រះអង្គឲ្យអំណោយទានមកកាន់យើងអ្វីដែលយើងត្រូវការដើម្បីបម្រើព្រះអង្គ The question is whether we will see the need ហើយសំណួរសួរថាដល់ពេលយើងឃើញតម្រូវការហើយនោះ and be like the little boy. He says, "I could be the answer." តើយើងចង់ធ្វើដូចជាកុមារទូចនោះដែលថាខ្ញុំគឺជាចម្លើយសម្រាប់បញ្ហានឹងយ៉ាងម៉េច And maybe what you could do ហើយប្រហែលជាអ្វីដែលអ្នកអាចធ្វើបាននោះគឺអញ្ចឹង is tonight speak to one of your pastors អញ្ចឹងសូមមកកាន់អ្នកនាំគ្រូគង្វាលរបស់យើងមក and offer that you could serve in some way. ហើយបន្តមកលោកគ្រូខ្ញុំចង់បម្រើធ្វើម៉េចឲ្យខ្ញុំបម្រើបានប្រាប់គាត់មកការងារ10លើ Maybe on the kids team or the tech team. អាចបម្រើនៅខាងក្រោយនោះក៏បានបម្រើនៅខាងកុមារក៏បានហើយធ្វើការមួយគុំរូនក៏បាន But there's a place that you could serve. អញ្ចឹងមានកន្លែងមានពន្ធកិច្ចដែលតើអ្នកអាចបម្រើបានផងដែរ Or maybe you could invite someone to church tomorrow ឬក៏បងប្អូនគាត់ថាពិបាកពេកបម្រើអញ្ចឹងនាំមនុស្សឲ្យមកពហិមក and use your voice to bring hope to someone else. ឬក៏និយាយទៅកាន់នរណាម្នាក់ផងដែរថាបើគាត់អត់សង្ឃឹមនិយាយទៅកាន់គាត់ថាអត់ទេអ្នកមានសង្ឃឹមហើយប្រាប់គាត់ទៅ Let's pray. លើសូមអធិដ្ឋានមកខ្ញុំ Maybe you're here and you don't know Jesus. ហើយជាបងប្អូនមួយចំនួននៅទីនេះហើយនៅឥឡូវនេះអត់ទាន់ស្គាល់ព្រះយេស៊ូវគ្រីស្ទនៅឡើយទេ Maybe home isn't an easy place to be. ហើយប្រហែលជាបងប្អូនមួយចំនួនមានអារម្មណ៍ថាផ្ទះរបស់ខ្ញុំអត់មានសន្តិភាពសោះឡើយ When I became a Christian, ហើយនៅពេលដែលខ្ញុំខ្លាចជាគ្រីស្ទបរិស័ទដំបូង my home changed ហើយផ្ទះរបស់ខ្ញុំត្រូវបានផ្លាស់ប្រែ because I changed and I wasn't alone anymore. ពីព្រោះថាខ្ញុំមានការផ្លាស់ប្រែដោយសារតែការដែលខ្ញុំទទួលព្រះយេស៊ូវគ្រីស្ទនេះខ្ញុំមានសន្តិភាពជាងមុន The Bible says that Jesus knows you and loves you ហើយព្រះគម្ពីរបានចែងផងដែរថាព្រះអង្គមិនដែលចាកចេញពីយើងឡើយ and wants a relationship with you. ហើយព្រះអង្គសពតិចង់មានទំនាក់ទំនងជាមួយនឹងអ្នកដែលមិនជឿនឹងឯង And so with eyes closed, maybe you need to say yes to Jesus tonight គណៈពេលដែលភ្នែករបស់យើងបិទអន្លើយនោះខ្ញុំចង់សួរបងប្អូនមួយចំនួនផងដែរ if you don't ដែល know him. អត់ទាន់ជឿលើព្រះគ្រីស្ទបើចង់ទទួលជឿលើព្រះអង្គ
Just so I can know who I'm praying for, if that's anyone here, could you raise your hand? អញ្ចឹងអ្នកដែលមិនជឿលើព្រះអង្គនៅឡើយតើត្រូវការឲ្យយើងអធិដ្ឋានទេបើត្រូវការអធិដ្ឋានបើអ្នកដែលមិនជឿសូមលើកដៃឡើងហើយសូមឲ្យខ្ញុំអធិដ្ឋានឲ្យ